rồi thì đấy đây ừ chan dây ừ mới mới đi chan mới chan mấy ôi mấy chan lưỡi thắm cái trong ba hệ mấy chan này bàn làm ai ê mấy đai bên này còn mới mà chân trang này vẫn mấy đai chân trang này vẫn bán mua bán bây giờ tôi bán này bán bán phải bán mỗi quạt tịch một cái quạt đi bằng cái รถเด้อเด้อบากบ่าท่านดีกว่าจอมชูบญมจอมเด้อคมติ๋งนะอ้อจอมเล่นใหม่ๆจอมเล่นตาตะไลคลูนหมองอะยังจอมใหม่บาดเล่นตาตะไลคลูนบ่ได้บ่าเล่นตาตะไลคลูนให้แลกคันแลกคันจอมประกวดใหม่ได้แลกคันจอมเยทาบาดแลกคันจอมเล่นสําคัญเลยก็จอมไม่ก็บ้านได้ญมญมก็ได้ญมคือตาปัตตะพบบ่ยังเล่นเล่นบ่เล่นมาไฟไม่ได้บ่มาไฟก็บ้านเอาอย่า5จอมเยทามาตัก3ทีก็บ้านខ្ញុំនិយាយថាខ្ញុំមិនក៏បានតែខ្ញុំមានខ្លួនអស់ហើយដាក់ចូលមាត់ក៏ដែរអឺធ្វើបាបអេដមីនធ្វើបាបមេឆានខ្ញុំខ្ញុំខ្ញុំចិត្តលេងមិនដែរបងខ្ញុំខ្ញុំគាត់ចិត្តសើបអូនខ្ញុំអីយ៉ាបាទធានាធានាបានឯធានាអាយូយតែឆែដែរឬល្អមើលមកឥឡូវចង់ចង់ជួបនឹងប្រភេទតងន់ហ្មងបងតានិយាយថាខ្ញុំចង់65ក៏បាន7ក៏បានអឺ3ទឹកក៏បាន5ទឹកក៏បានបាទអាយ៉ាម៉ាស់ไฟក៏បានបាទសំខាន់លេងដាក់តម្លៃខ្លួនបាទអាយ៉ាតម្លៃដាក់តម្លៃខ្លួនមិនដាក់តម្លៃខ្លួនមិនបងបើចាក់ច្បាស់មកចាញ់យើងអត់មានតម្លៃខ្លួននិយាយទៅអាតម្លៃខ្លួនដែរដែលយើងឡើងប្រកួតហ្នឹងគឺបាទវាយដាក់តម្លៃខ្លួនអូលេងលេងធំហ្មងលេងធំហ្មងចាញ់ហាអាវហ្មងហើយមិនដែរបានបងខ្លាចចឹងមែនចង់និយាយថាបើគាត់ចង់ជួបយើងយើងមានត្រូវខ្លាចគាត់អត់មានខ្លាចហ្មងបាទអញ្ញត់គាត់អញ្ញត់ទេអត់តែញឿតទេចាំបើគាត់ចង់ហៅគាត់ចង់ដូចថាវាយភ្លាមៗអីចឹងបាទខ្ញុំទទួលបាន24ម៉ោងអីយ៉ាបានថាឡើងព្រមខ្លួនហើយហើយបាទព្រមហើយអីយ៉ាហើយលឺថាមានគេហៅការមកនេះអូគេហៅការទៅការនៅស្រុកបងឥឡូវមានគេហៅការនេះមានបងយោយទៅពីមុនធ្លាប់តែគេឃើញគេអត់ហៅទេគេកិច្ចទៀតហេះបាទគេថាបាច់ចាំហៅតើឲ្យតើចង់ឲ្យយើងទៅមើលពេលគេរំមានកម្មវិធីនេះខ្លាចមានបញ្ហាគាត់ទៅទៅគេនេះហ្មងគេចលាចាច់មកហ្នឹងថាអត់មានយកមន់គេវិញទេអត់ទេមានតែគេកាប់មន់ហើយផងអីយ៉ាមិនឆាន់ហើយបាយហេមិញមិញទៅកំពង់សោមឬថាបងប្អូនយើងចោលរួមចាំស្លាប់គុំច្រើនច្រើនមិញមិញទៅផ្សាយគេតាលើតាលើហើយតាឡើងលើហីតាលើមកតែវាអង្គហើយហត់គេហៅថនហ្មងអត់ហត់ទេអត់ហត់ទេបាទបាយចិត្តបាយចិត្តដល់ពេលឃើញ fan ច្រើនហៅច្រើនទៅណាពួកគេហៅអាឆានអាឆានទៅគេហៅអាបងលួចមួនគាត់ទីអាចឹងលួចមួនជើងលួចមួនគេហៅជើងលួចមួនខាងខាងហៅអាចៅលួចមួនខាងខាងខាងទីគេអាឆានហើយប្រហែលជាម៉ានអ្នកដែរមិញបងប្អូនយើងសុំថនមិញដល់ណាដល់មិញតាដែរអឺបាទតោះបន្តាមួយមើលឥឡូវតោះបន្តាមួយមើលតាមទៅក្រាក់សង្ហាមួយមើលបាទមានពាក្យចុងក្រោយបើសិនជាបានជួបគ្នាមែនសុំដល់ថ្ងៃហ្នឹងសុំបញ្ចេញឲ្យអស់មកអត់រត់ទេអត់ក៏រត់ដែរបាទហាមរត់សុំដល់បន្តាមួយមើលអីយ៉ាអូស្ដាយស្ដាយអូស្ដាយដែរមិនខ្ញុំដេកផ្សេងទៀតអូយដេកលក់អូផ្លៃទៀតអូយសុភាបណ្ដាដេកបណ្ដាបាទដេកមិនដេកទេចូលបាទជួបពេលណាយណាធៀបបាទធៀបហើយរងហើយហត់រងហើយបាទឥឡូវខ្ញុំប្រាំឲ្យគាត់កាច់មកប្រាំឲ្យកាច់មួយមកកាច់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 លប់អូអត់ប្រាំឲ្យកាច់មួយអឺនិយាយមកបងនិយាយមកចង់និយាយថាដល់បើបានជួបគ្នាមែនសុំបញ្ចេញអស់មកមានអីសុំបាយកាច់សុំកាច់បងចឹងថ្ងៃដែរបានជួបគ្នាសុំបញ្ចេញអស់មកមានប្រមាណចេញអស់ខ្ញុំក៏បញ្ចេញអស់ដែរឲ្យល្អមើលក្រាក់សង្ហាក្រាក់សង្ហាក្រាក់ក្រាក់សង្ហាអូខេបាទអូយទៅដៃមួយអើហ្វែនមិនដាច់